ទេសនាដែល ចាំមិនគាត់លោកលេងកភ្លើងសឹកដែរហើយកភ្លើងហ្នឹងឮគេនិយាយថាកភ្លើងជ័រទៀតណាមិនបានទៅចាប់លោកសឹកលោកមិនទៅបាញ់អាណាកភ្លើងជ័រអាត្មាប្រហែលឆ្នាំមុនអាត្មាទិញបាញ់គ្នាពេញវត្តអាកភ្លើងបាញ់ផាវនោះណាអូទិញមួយអង្គ2មួយអង្គ3កាលហ្នឹងនៅតូចតូចគ្រូសក្រាយទៅបាត់ដាក់ឯងទាំងទាំងនៅហ្នឹងហើយមានប្រសក់ណាលឺមិននេះទេនៅវត្តអាត្មានៅវត្តស្រុកកំណើតអាកភ្លើងមួយ2500ហ្នឹងហើយក្របវាប្រមាណអឺ3បង200ខ្មែរអាកភ្លើងជ័រហ្នឹងគ្រូសក្រាយទៅបាត់ដាក់ឌូងឌូងឌូងអើគាត់ថាកុំឲ្យគេឃើញបើគេឃើញគេថាវាមិននងអញ្ចឹងណាបើគាត់លាក់លាក់នៅតែនងអញ្ចឹងយើងលាក់លាក់លេងនៅគ្នាយើងទៅហើយបើថាលោកកាន់កភ្លើងមែនទេវិញហ្នឹងថាអានេះដូចពាក្យគេថាមួយលោកជក់ថ្នាំមួយលោកមិនបានជក់ប៉ុន្តែនៅកត់ជាមួយគ្នាអឧបមាថាលោកអ្នកជក់ថាចាប់គ្នាសឹកចោះចោះអាគ្នាមានបានជក់ណាគ្នាដេកក្បែរហ្នឹងចុះបើបន្ទប់គ្នាមិនហ្នឹងឲ្យដេកហ្នឹងតែមិនទៅចាប់គ្នាផ្សឹកដែរចឹងធ្វើអីឈួតឈួតតំណោបតំណោបគ្មានហ្នឹងអីចឹងច្បាប់អីអូវាច្បាស់លាស់ចំច្បាប់ដែរក៏មករបៀបអាគ្នាមិនបានធ្វើស្អីសោះក៏ចេញមកតទេតទេដល់ត្រឹមត្រូវចឹងពេកទៅគ្មានអាណាគេលេងគ្មានអាណាគេជឿទេដល់ចឹងចឹងអីការងារអីធ្វើវាច្បាស់លាស់បន្តិចក៏មករបៀបធ្វើប្រឡាំបកៅប្រឡាំបកៅហ្នឹងហើយមុននឹងយើងធ្វើនរណាម្នាក់ហ្នឹងតាមដាននរណាម្នាក់ហ្នឹងក៏ត្រូវតែវិភាគឲ្យវាច្បាស់លាស់ដែរក៏មករបៀបឮតែគេថាតាមតែគេញុះហ្មិចដូចវាមិនត្រូវរឿងណាដល់អាត្មានិយាយមិញហ្នឹងថាមានវត្តខ្លះលោកនៅកត់ជាមួយគ្នាមែនតែគ្នាអត់ហ៊ានប្រព្រឹត្តទេតែអត់ហ៊ានប្រព្រឹត្តហើយក៏អត់ហ៊ាននិយាយដែរខ្លាចគេវាយងាប់អញ្ចឹងគ្នាសុកចិត្តដេកក្បែរអញ្ចឹងដល់ពេលគេដឹងពីណាមកឡើងទៅតន់អាគ្នាអត់ដឹងអីសោះលេងមកចាប់គ្នាញាត់គុកដែរហើយគ្នានោះដេកនៅស្ងៀមអាមើលផ្លូវក៏មិនមើលឲ្យអាណាគ្នាដេកនៅកន្លែងគ្នាចុះបើក្រេក្រេជាប់ជាប់គ្នានោះហើយគេធ្វើអីធ្វើទៅរឿងរបស់គេហើយទៅបញ្ហាដល់គ្នាដែរហើយធ្វើអញ្ចឹងមិនត្រូវអើបើថាអ្នកលេងលបែងទៅអាត្មាមិនថាទេឧបមាថាអ្នកលេងបៀអាអ្នកលេងជាប់ទុកជាប់គុក3ខែអញ្ចឹងទៅអាអ្នកមើលផ្លូវ6ខែបើហ្នឹងឲ្យសមមុខព្រោះមើលតែផ្លូវគេហ្នឹងហើយអារឿងខុសវិន័យដូចពិបាកនិយាយដែរវាមិនដឹងខុសត្រង់ណាផងព្រោះមិនមែនក៏ភ្លើងមែនទេផងបើថាគ្រឿងបហាហ្នឹងរឿងគ្រឿងបហាគ្រឿងបហាក៏គ្រឿងបហាមែនទេដែរដូចមិច្ឆាជីវៈ5យ៉ាងរបស់បាសកបាសកាមានសត្ថវនិចជាលក់គ្រឿងបហាហ្នឹងមានក្របបែកមានមីនតោនមានអង្កែបមានស្អីទៀតកាឡាអីក៏មានតើមានមីនកែបអញ្ចឹងក៏ភ្លើងកបាត់បថៅប៉ិនកភ្លើងហ្នឹងអាភ្លើងមែនទេមិនក៏ភ្លើងជួទេមាននិយាយព្រះលោកមាននិយាយណាភ្លើងក៏ភ្លើងជួអត់មាននិយាយហ្នឹងនិយាយថារបស់ណាពិតពិតមែនមែនឲ្យទៅគ្រឿងបហាសម្រាប់គេបានដល់អាកភ្លើងជន់បាញ់ទឹកបាញ់ឲ្យត្រជាក់ហ្នឹងមានបាញ់ឲ្យខ្ទុះងាប់ឯណាហើយទៅទៅមានទោសស្អីអើវាគ្រាន់តែថាឲ្យយើងអ្នកបួសវាអត់សូវទំនងអញ្ចឹងបានត្រូវបើថាឲ្យខុសឲ្យលីងមកវាគ្មានទេហ្នឹងហើយវាគ្មានទេបោះជួទៅយើយចេញមកតំណើបតំណើបគ្មានដឹងអីចឹងអាហ្នឹងសត្ថវនិចជាមង្សវនិជាគេថាចិញ្ចឹមមង្សវនិជាចិញ្ចឹមសត្វយកសាច់លក់ឧបាសកបាសិកាក៏មិនឲ្យចិញ្ចឹមដែរបើគេធម្មតាហ្នឹងតាមដំណើរគេទៅว่าឯងអ្នកសិល8សិលអីណាធ្វើឯងនៅចិញ្ចឹមជ្រូកចិញ្ចឹមអីដល់លក់លក់ប្រយប្រយអត់កើតទៀតឃើញទេអសត្វវនិជាជួញមនុស្សអាហ្នឹងក៏អត់ដែរមច្ចវនិជាគ្រឿងសវឹងវិសវនិជាលក់ថ្នាំពឹសថ្នាំពុលអីចឹងក៏អត់ដែរគេណាប៉ុន្តែសត្វវនិជាលក់គ្រឿងបហានេះគេនិយាយថាអារឿងកបាត់បថៅដាវកភ្លើងគឺពិតពិតមែនមែន អត់មាននិយាយអារបស់ខ្លែងខ្លាយទេដូចដាវជន់ទៅចាក់ណាងាប់ដើរឃើញក្មេងវាលេងអត់ដូចក៏ភ្លើងជន់បាញ់អាណាងាប់បាញ់ជ្រូកបាញ់ងាប់ហ្នឹងចឹងបានថាអូវាច្បាស់លាស់កុំមករបៀបគ្រាន់តែចឹងសោះធ្វើឯងទៅចាប់គ្នាសឹកដែរដូចវាមិនសមដូចអត់ទំនងវាអត់ទំនងអត់ត្រូវរឿងហ្នឹងហើយបើអញ្ចឹងលេងក៏ភ្លើងជួមានទោសទាំងអស់អាក្មេងៗឪមានឪវាទិញឲ្យចាប់អាហ្នឹងញាត់គុកអស់ព្រោះអាហ្នឹងដើរបាញ់ខានគេមកអាត្មាពងអទេសនាវដាក់ទុងទុងបើកូនអាត្មាផ្ទះឲ្យតួផ្កាប់មុខស្អប់ខ្វះស្អីក៏ភ្លើងហើយក៏ភ្លើងវាមិនមែនក៏ភ្លើងធម្មតានោះគាត់ច្បាច់កាយប៉ាប់ស្រែកវ៉ាវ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 បើគេប៉ើឯងមកផ្ទះនោះទៅចាប់អស់ហ្នឹងដាក់គូអស់ហ្នឹងហើយធ្វើដូចមែនទែនដល់ត្រឹមត្រូវត្រឹមត្រូវហួសដល់ត្រឹមត្រូវហួសអញ្ចឹងពេកទៅដូចវាអត់នងសោះញោមហ្នឹងហើយវាអត់ទំនងនិយាយទៅថាឲ្យទំនងគឺអត់ទំនងវាមិនដែលអើបើគ្រាន់តែថាឃើញលោកកាន់អញ្ចឹងក៏ភ្លើងចូលហ្នឹងណានេះគុណធ្វើអញ្ចឹងអត់ត្រូវទេគុណបើទោះបីជាមិនខុសវិន័យមែនប៉ុន្តែគុណបួសជាលោកហើយដូចគុណកាន់ក៏ភ្លើងកាន់អីចឹងវាមិនទំនងចុះបើពួកកណាដឹងថាហ្នឹងចូលចុះប៉ះគេប្រសក់ផ្សេងគេថាហ្នឹងមែនទេនេះគុណឯងមិនទៅមិនខ្មាស់គេងាប់ទៅហើយបួសលោកឲ្យកាន់ក៏ភ្លើងអានេះក៏ភ្លើងចូលសោះមិនតាន់បាញ់អាយុវៈណាបានងាប់មួយហ្នឹងមកចាប់គ្នាសឹកដូចអត់ណយទៀនហួសហើយច្បាប់ទំចែងមាត្រាទីប្រមាណអាហ្នឹងណាណាដូចជ្រុលពេកញោមយាយបើថាមិនកើតទេដឹងមិនកើតហ្មងទៅបាទដែរអាថាអ្នកខ្លៅធ្វើប្រាជ្ញដូចអ្នកខ្លាយធ្វើទាហានអញ្ចឹងអ្នកក្រធ្វើមានដូចចង្ក្រានអត់អស់អានឹងខ្លៅឲ្យធ្វើចេះអាមិនចេះធ្វើចេះដល់តែចេះខ្លាំងពេកគ្រាន់តែក៏ភ្លើងចូលក៏ចាប់លោកសឹកដែរអានឹងចេះពេកហើយចេះឥឡូវក្បាច់អានឹងអាកន្លែងអញអញមកកណោនោះនឹកមិនឃើញទេមើលមិនឃើញទេដល់មើលឃើញមកមើលឃើញអាទោសប្រពន្ធក្បាលចៃហ្នឹងហើយខ្មែរយើងចឹងតែញាតិញោមចង់និយាយទៅតែនិយាយទៅវាប៉ះមួយចំនួនចឹងឯងអាតបោមឈឺយកឈើចាក់លហែកបន្តិចមិនរកពេដេទេសុកចិត្តហែកថែមហើយធ្វើឯងនឹងត្រឹមត្រូវអូយត្រឹមត្រូវមកតលោកសង្កាន់ក៏ភ្លើងចូលក៏ចាប់សឹកដែរត្រឹមត្រូវមកអូច្បាប់គេអស់តោះហើយអានឹងអត់ល្អប្រហែលទេផ្ដាំយករបនវិភាគគិតកន្លែងនឹងម្ដងទៀតកុំត្រឹមត្រូវជ្រុលពេកវាមិនកើតទេមុននឹងធ្វើអីមួយឲ្យវាច្បាស់លាស់ដើម្បីឲ្យគេជឿឲ្យគេជឿជាក់លើយើងលើក្រោយគេស្ដាប់យើងហើយហើយគេយល់តាមយើងគេស្របតាមយើងគេស្រឡាញ់យើងទៅឯណាគេស្រឡាញ់យើងដែរមែនទេចុះបើយើងចេញមកធ្វើប្រផ្លាក់ប្រផ្លើអញ្ចឹងគេថាមិនដូចឈួតមានណាគេស្អប់មានណាគេស្រឡាញ់គេជេរក្នុងពោះដាក់បដាសាបនឲ្យងាប់ទៀតចឹងចឹងដល់ពេលយើងធ្វើវាមិនត្រូវរឿងហ្នឹងឥឡូវប៉ុណ្ណេះចុះហ្នឹងហើយត្រីស្អុយមួយស្អុយទាំងអស់ប៉ុន្តែបើយើងយកអាស្អុយនឹងចេញត្រឹមបីមានបញ្ហាស្អីលោកឡុងចន្ទថាយាណាប់និយាយទៅគេថាត្រីមួយស្អុយមួយស្អុយមកកត្រកមែនទេឆ្កឹះតាស្អុយមួយចេញលាងទឹកក្រៅពីនឹងអាណាខខអាណាស្ងោស្ងោស៊ីមិនកើតចេះឲ្យឆ្កែស៊ីអស់ណាយើងវាគ្មានអីបញ្ហាទេនេះគ្រាន់តែកុំឲ្យវាស្អុយទាំងអស់ដល់បើស្អុយទាំងអស់ក៏មិនអីប្រហុកបានទាំងអស់មែនទេញ៉ៃមានបញ្ហាស្អីហ្នឹងហើយអាត្មាឃើញដែរនឹងឃើញគេអឺនេះឲ្យអាត្មាដែរហ្នឹងគេប្រហោះចូល Messenger អាត្មាដែរហ្នឹងរឿងលោកកាន់កភ្លើងចូលឲ្យចាប់គ្នាសឹកហើយកភ្លើងចូលសោះឲ្យចាប់គ្នាសឹកបើថាបាញ់អាណាងាប់មួយគាត់ថាណែកាន់កភ្លើងបាញ់គេងាប់មួយត្រូវទៅចាប់ត្រូវទៅចាប់អឺអាហ្នឹងចាប់ចុះចាប់ឲ្យដាក់វាងាប់មកអាហ្នឹងព្រោះវាបាញ់គេងាប់មែនអានេះបាញ់ស្អីបាញ់ឈីឈីឈីទៅហើយស្អីគេអឺចេញមកដូចយ៉ាប់មកធ្វើអីធ្វើវាមិនច្បាស់លាស់សោះអញ្ចឹងបានតែគេជេរបចោក៏ដាក់បដាសាមិនសូវខុសផ្ដាំអញ្ចឹងប្រាប់យកទៅប៉ុនទៅថាបានមើលវីដេអូហ្នឹងហើយគួរតែដោះលែងលោកវិញហើយឲ្យលោកបួសត្រឹមត្រូវវិញកុំធ្វើអញ្ចឹងហ្នឹងហើយជួយជួយ share ជួយចែកទៅណា share ចែកទៅហ្នឹងហើយឥឡូវប៉ុណ្ណេះចុះញាតិញោមព្រោះមានអ្នក comment ហ្នឹងក៏ច្រើនអីក៏ច្រើនមានអ្នកមើលហ្នឹងក៏ច្រើន ឡើយបើមើលច្រើនប៉ុណ្ណឹងបានហើយចាំទៅជួបគ្នានៅនេះទៅចាំទៅជួបគ្នានៅកោះសតិនចាំជួបគ្នានៅកោះសតិនណាព្រោះលើបញ្ញាប់សំដែងទៀតក៏មិនកើតដែរម៉ោង9:27នាទីហើយអ្នកមើលឡើង2800អ្នកហើយលើប៉ុណ្ណេះចាស់ញាតិញោមសូមខន្តីភីទោសផងណាហើយសូមលើកបុណ្យកុសលជូនញាតិញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាសូមទទួលបានបុណ្យស្មើស្មើគ្នាសូមអនុមោទនាការចូលរួមសម្ដែងចប់ប៉ុណ្ណេះអេវ៉ាន់។